សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី6នៃកម្មវិធីរត់ដើម្បីសប្បុរសធម៌ជាមួយសាយឥឡូវនេះខ្ញុំកំពុងតនៅទីរួមខេត្តដូនកែវរៀបនឹងចេញទៅខេត្តកែបហើយនឹងយប់នេះខ្ញុំនឹងសាក់នៅអង្គរជ័យទៅកម្ពុជាអញ្ចឹងមកដល់អាចទៅរួចនេះអូប្រហែលជាអាចគាត20គីឡូឈៀងបាន20គីឡូ44យើងរត់2ម៉ោងកន្លះឥឡូវយើងឈប់បាយចឹងណាបាយព្រឹកហើយសម្រាប់នៅណាអត់ទេពួកយើងសុំតែគេហៅយើងតែខាងមុខទៀតបាទសុំតែគេថាតែយើងមើលអូតូនិយមថ្ងៃហ្នឹងគឺវាមានខ្យល់ជុំភ្លៀងខ្លាំងហើយធ្វើឲ្យខេតខ្លះដូចជាខេតកោះកុងពោធិ៍សាត់ដូចនេះទឹកចំនួនដាច់ផ្លូវអញ្ចឹងណាអញ្ចឹងហើយបានជានេះជាកត្តាមួយដែលយើងព្រួយបារម្ភពីសុខភាពរបស់ស្បែកនៅពេលដែលគាត់រត់តាមផ្លូវថ្ងៃនេះអង្គឯកពុកលាហើយចាប់ដាក់នេះដែរហើយយើងថាលៀងអាចនឹងជប់ថ្មងួនជាងមុនដែលយើងចាំចេញទ
ទៅដល់សុខអង្គជ័យទីគ្លីវាតលីដូចវាតលីជាងនឹងតិចប៉ុន្តែដោយសារតែគាត់មនុស្សចាស់ពីរនាក់អញ្ចឹងនៅពេលដែលយើងបញ្យល់កម្មវិធីទៅកាន់ពួកគាត់គាត់អត់ទៅយល់ទេអញ្ចឹងអត់ទៅរំខានគាត់យូរអញ្ចឹងក៏សូមគាត់លាទៅពួកយើងក៏បន្តតាមមកហោខ្លាំងផ្សេងៗទៀតនាំមកជូនលោកអ្នកដោយ MyTV ឧបត្ថម្ភដោយAll new Isuzu D-Max. Discover the new pride. Yokohama. Adidas. Royal Railway. Camlai ផ្ដល់ជូនសមត្ថភាពហិរញ្ញវត្ថុដល់ប្រជាជនកម្ពុជា True Money ក្រុមហ៊ុនបច្ចេកវិទ្យាហិរញ្ញវត្ថុដល់ល្បីឈ្មោះបំផុតនៅតំបន់អាស៊ីអាគ្នេយ៍ Easycom ក្រុមហ៊ុនសេវាកម្មអ៊ីនធឺណិតលំដាប់ខ្ពស់នៅកម្ពុជាឃើញផ្ទះនឹងធំហើយខាងក្រោយនឹងមានបន្ទប់ទឹកពីរតែចៃដន្យអីគេចាក់សោបន្ទាប់មកទៀតខ្ញុំក៏ឆ្លងផ្លូវដើរមកផ្ទះគាត់ដល់សាឡនគាត់សាឡនណាគាត់កំពុងតែអូសក់អីគេហ៎តែពេលហើយសួររឿងនេះទូសាប់ម្ចាស់ផ្ទះនោះតែពេលសួរទៅគាត់ថាម្ចាស់ផ្ទះអត់នៅទេមកពីភ្នំពេញគាត់ធ្វើកម្មវិធីរត់ដើម្បីសប្បុរសជាមួយសាយអញ្ចឹងពួកខ្ញុំត្រូវការកន្លែងស្នាក់នៅពួកខ្ញុំចង់មានបទពិសោធន៍ស្នាក់នៅផ្ទះអ្នកភូមិនៅពេលយប់អញ្ចឹងណាហើយបន្តមកទីគាត់ថាអត់អីទេអាចស្នាក់នៅបានគឺយើងមកដល់ចូលក្នុងស្រុកអង្គរជ័យទីរំស្រុកបាទតែគាត់ថាយើងនៅចិត្តផ្សារហ្នឹងវាអាចពិបាកស្នាក់ពេលអញ្ចឹងយើងឈប់នៅផ្ទះប្រជាជនដែលមុនចូលដល់ផ្សារដើម្បីកុំឲ្យថ្លង់ដើម្បីស្រួលក្នុងការស្នាក់ហើយនឹងស្អែកឡើងយើងបានចេញពីព្រឹកខ្ញុំស្អែកប្រកបលេងThank you.
សួស្តីអ្នកនរគ្នាថ្ងៃនេះគឺជាថ្ងៃទី7នៃកម្មវិធីរត់ដើម្បីសប្បុរសធម៌ជាផ្សាយឥឡូវខ្ញុំកំពុងតែរៀបចេញបាទនៅផ្ទះមួយនៅឯស្រុកអង្គរជ័យឈ្មោះទៅកាន់កំពង់ត្រាចបាទក៏អរគុណទៅដល់បងប្រុសនិងបងស្រីដែលនៅអង្គរជ័យបាទដែលគាត់បានផ្ដល់ជាផ្ទះបាទឲ្យពួកយើងស្នាក់នៅមួយយប់បាទទីធ្លាគាត់បាទដើម្បីធ្វើការឥឡូវម៉ោង7ហើយតាមតាភ្លៀងឈប់បាទឥឡូវយើងទៅចាប់ដើមរត់ទៅដល់អន្តីមាសចាប់ដើមកំពង់ត្រាចហើយបានយើងសម្រាប់មកប៉ឹកមួយនោះសិនទីនេះឡើងចាំយើងរត់ទៅកំពង់ត្រាចទៀតចេញពីស្រុកអង្គរជ័យរត់មកដល់នេះវាល្បាក់អស់ចិត20គីឡូហើយយើងសម្រាប់ឲ្យមួយថ្ងៃកញ្ឈប់បាយព្រឹកហើយនឹងជំរុញសាច់ដុំមួយគាត់ទាំងទៅពេលហើយយើងតែមុខតិចយើងសម្រាប់នៅផ្ទះជីវជនពេលល្ងាចដែរយើងបន្តរត់ទៅកំពង់ត្រាចគំគិតយ៉ាងណាក៏មិនខំបបោពូអាប់គំគិតយ៉ាងណាត្រង់ប្ររោគមិនស្រណាំបែកជាជោគនឹងក៏រំទាំងទៅសូមព្យាយាមជំនះទៅគ្មានកង់ត្រាយយោយឹមក្រៀមក្រំលះបង់អារម្មណ៍ដែលកើតទៅយើងខកថាពេលអង្គធំឡើងមានអាកូនល្អនៅចំពោះពេលដែលយើងគាត់នៅក្នុងជំនឿជាបបគឺកាលណាយើងមើលអត់ដឹងថាស្មីសុកសុកផ្នែកវាធ្វើបានផ្នែកវាធ្វើមើលលើឃើញហើយនេះជាបងអូនទី2របស់ខ្ញុំហើយបន្តមកមួយឆ្នាំក្រោយមកអូនខ្ញុំមួយទៀតសុកសុកក៏វាមើលលើឃើញចឹងដែរហើយប្រែថាជំនឿដែលអូនខ្ញុំកើតពីហ្នឹងជាមួយដែរក៏ក៏មានបំផុតជាពេលណាដែលខ្ញុំគេថាខ្ញុំនឹងជួយក្មេងៗណាដែលអាចជួយបានអញ្ចឹងសូមបើពេលជួយណាទៅពេលដែលខ្ញុំបានជួយគេអាចថាទៅពេលអនាគតនឹងមានគេមកជួយបងខ្ញុំវិញAh!
Oh!